humble humble ជាគុណនាមបើទាក់ទងទៅនឹងមនុស្សឬអារម្មណ៍របស់យើងពាក្យមួយនេះមានន័យថាដែលដាក់ខ្លួនបន្ទាបខ្លួនសុភាពរាបសារមិនសូវសំខាន់មិនក្រអឺតក្រទមឬមិនអួតអាងឧទាហរណ៍ He is a humble person He is a humble person មានន័យថាគាត់ជាមនុស្សដែលដាក់ខ្លួនឬសុភាពរាបសារម្នាក់បើទាក់ទងនឹងឋានៈក្នុងសង្គមជីវប្រវត្តិឬពីជីវភាពគ្រួសារវិញពាក្យថា humble មានន័យថាដែលតូចតាចក្រីក្រឬដែលមានឋានៈទាបឧទាហរណ៍ I come from a humble background I come from a humble background មានន័យថាខ្ញុំមានសាវតាឬជីវប្រវត្តិតូចតាចឬក្រីក្របើទាក់ទងនឹងទីកន្លែងឬវត្ថុអ្វីមួយពាក្យថា humble នេះមានន័យថាដែលមិនពិសេសមិនលយឆាយឬមិនថ្លៃឧទាហរណ៍ We live in a humble house We live in a humble house មានន័យថាពួកយើងរស់នៅក្នុងផ្ទះដែលមិនពិសេសមិនលយឆាយឬមិនថ្លៃមួយបើថ្នាក់ពាក្យជាកិរិយាសព្ទពាក្យថា humble មានន័យថាធ្វើឲ្យនរណាម្នាក់មានអារម្មណ៍ដាក់ខ្លួនបន្ទាបខ្លួនអន់ជាងគេមិនសូវមានមោទនភាពលើខ្លួនឯងឬមិនសូវសំខាន់ឧទាហរណ៍ Knowing that everyone in the room was smarter than him humbled him real quick Knowing that everyone in the room was smarter than him humbled him real quick មានន័យថាការដឹងថាមនុស្សគ្រប់គ្នាដែលនៅក្នុងបន្ទប់នោះគឺឆ្លាតជាងគាត់បានធ្វើឲ្យគាត់មានអារម្មណ៍ថាអន់ជាងគេមិនសូវសំខាន់ឬមិនសូវមានមោទនភាពលើខ្លួនឯងយ៉ាងលឿនខ្លាំង Humble Be humble